ជាប្រុសស្រីទូទាំងនគរនាំគ្នាគាំទ្រភ្លុកទឹកភ្លុកដីព្រះជីងហ៊ូណោះដែលចូលបាញ់បីម៉ែសម័យថ្មីពូពៀក៏សាំងសាំងកណានុពលស្ទួយដល់សេដ្ឋកិច្ចកសកម្មពីនិចនាំជាតិខាងខានបុកសែននាំកម្មជាតិដែលសកសាននរមលះបងខ្មែរគ្នាខិនជាតិជាធំខ្មែរក្រុមតំបន់ចងចាំក្រុមគ្រាចងចាំក្រុមគ្រាជាប្រុសស្រីទូទាំងនគរនាំគ្នាគាំទ្រភ្លុកទឹកភ្លុកដីព្រះជីងហ៊ូណោះដែលចូលបាញ់បីម៉ែសម័យថ្មីពូពៀក៏សាំងសាំងកណានុពលស្ទួយដល់សេដ្ឋកិច្ចកសកម្មពីនិចនាំជាតិខាងខានសម្ដាញ់ពុកសែន